សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបពីឆាយមកធ្វើនេះបងប្អូនមានសាច់ជ្រូកមានសាច់ជ្រូកមានខ្ទឹមស្លឹកខ្ទឹមបងប្អូនខ្លាញ់ខ្ទឹមហើយដាក់សាច់ជ្រូកបងប្អូនThank you.
សូមអរគុណពុកម៉ែបងប្អូនដែលបានតាមដានខ្សែវីដេអូរបស់យើងខ្ញុំបាទតាមពីដើមដល់ចប់សូមជូនពរបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីចេះតែមានបានប្រកបមុខរបរជោគជ័យទាំងអស់ប្រកបទៅដោយពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈ8ឃ្លានឃ្លាតឡើយសូមអរគុណនិងអរព្រះគុណ